ាសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកាលពីថ្មីថ្មីនេះគេសង្កេតឃើញថាមានការសារតតគ្នាជាច្រើននៅក្នុងបណ្ដាញសង្គម Facebook ចំពោះគូស្នេហ៍មួយគូដែលធ្វើឲ្យប្រិយមិត្តមានការភ្ញាក់ផ្អើលដោយសារស្នេហារបស់ពួកគេខុសប្លែកពីគេបន្តិចប៉ុន្តែពិតជាមានន័យខ្លាំងណាស់ហើយមនុស្សភាគច្រើនក៏ចង់បានបែបនេះដែរចា៎ដោយនៅក្នុងនោះយោងតាមគណនី Facebook ឈ្មោះសុកជាបានបង្ហោះដាក់ថាផាប់ជីបានធ្វើឲ្យពួកយើងបានស្គាល់គ្នាហើយក៏នឹកមិនដល់ដែរថាពួកយើងមានថ្ងៃនេះព្រោះថាថ្ងៃដំបូងដែលពួកយើងលេងជាមួយគ្នាគឺឆ្លុះគ្នាដល់កព្រោះចូលលេង4នាក់សៃហា KG កេរ៉ាយ៉ានេទីតូហើយអូនក៏ហុយមុនគេហើយគ្នាខំមើលតាំងពីដើមដល់ចប់លេងបានលេខ2ហើយក៏ឈប់លេងចូលដល់ហើយក៏ឆាតមកថាឲ្យបងភ្លាមភ្លាមមកហើយ Facebook ក៏ friend នឹងគ្នាទៀតតែមិនដឹងថា friend តាំងពីពេលណាទេអរគុណ PUBG ដែលធ្វើឲ្យពួកយើងបានស្គាល់គ្នាក្រោយពីបង្ហោះសារបែបនេះហើយអ្នកលេងបណ្ដាញសង្គម Facebook មានការច្រណែននិងអ្នកខ្លះទៀតផ្ញើសារជូនឲ្យជួបតែសំណាងល្អនិងរកស៊ីមានបានចាគឺថាគ្រាន់តែលេងហ្គេម PUBG សោះបានធ្វើឲ្យយុវជននិងយុវតីពីររូបបានស្គាល់គ្នាចាហើយក៏ឈានដល់ការភ្ជាប់ពាក្យផងដែរគឺពិតជាប្លែកមែនទែនចាចាហើយហ្គេមនេះដែរមានយុវវ័យយើងលេងច្រើនមែនទែនចាក៏បានស្គាល់គ្នាតាមនេះក៏ច្រើនដែរហើយមិនត្រឹមតែស្គាល់ធម្មតាឈានទៅដល់ការភ្ជាប់ពាក្យនឹងគ្នាទៀតផងចាគឺដូចជាបងប្រុសបងស្រីខាងលើនេះអញ្ចឹងចាគឺពិតជាមិនធម្មតានោះទេគ្រាន់តែលេងហ្គេមសោះក៏អាចស្គាល់គ្នាបានហើយមានបងប្អូនយុវវ័យយើងជាច្រើនចាបានសៀចែករំលែកហើយអ្នកខ្លះទៀតបានដាក់ថាខំឡើងអាចនឹងមានគូនឹងគេសម្រាប់អ្នក single ចាគឺមានការសៀច្រើនមែនទែនចាហើយតទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមជូនពរបងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខសុវត្ថិភាពគ្រប់ក្រុមគ្រួសារចាសូមអរគុណសូមជម្រាបលា